សេចក្តីប្រកាសព័ត៌មានរដ្ឋបាលខេត្តព្រះសីហនុមានកិត្តិយសសូមជម្រាបជូនអ្នកសារព័ត៌មានជាតិនិងអន្តរជាតិនិងសាធារណជនជ្រាបថាកន្លងមកនៅថ្ងៃទី8ខែមីនាឆ្នាំ2021មានសារព័ត៌មានបរទេសមួយឈ្មោះ ដែលបានអត្ថាធិប្បាយអំពីស្ថានភាពរងគ្រោះរបស់ជនជាតិចិនចំនួន4រូបដែលអង្គើឆបោកតាមប្រព័ន្ធអនឡាញតាមរូបភាពមនោសញ្ចេតនានិងភាពរងគ្រោះដែលអង្គើបង្ខាំងនិងទីរណកម្មបង្ខំឲ្យធ្វើការងារឆបោកតាមប្រព័ន្ធអនឡាញនៅទីតាំងឈ្មោះហងលីនៃខេត្តព្រះសីហនុក្នុងវីដេអូនោះក៏បានផ្សព្វជាប់នៅខ្លឹមសារចោទប្រកាន់និងរូបភាពមួយចំនួនធ្វើឲ្យប៉ះពាល់ដល់កិត្តិយសនិងសេចក្តីថ្លៃថ្នូររបស់អាជ្ញាធរខេត្តព្រះសីហនុ
ខេត្តព្រះសីហនុជាកន្លែងមានអំពើជួញដូរមនុស្សនិងបង្ខាំងមនុស្សបង្ខំឲ្យធ្វើការខុសច្បាប់ពីរទីតាំងហងលីជាទីតាំងប្រព្រឹត្តបលល្មើសឆបោកតាមប្រព័ន្ធអនឡាញដែលមិនមានអាជ្ញាធរយកចិត្តទុកដាក់ត្រួតពិនិត្យនិងបង្ក្រាបបីម្ចាស់ទីតាំងគឺជាបុគ្គលមានឥទ្ធិពលស្និទ្ធជាមួយអាជ្ញាធរខេត្ត នឹងថ្នាក់ដឹកនាំរដ្ឋាភិបាលមួយចំនួនបន្ទាប់ពីបានទទួលព័ត៌មានខាងលើរដ្ឋបាលខេត្តព្រះសីហនុបានយកចិត្តទុកដាក់យ៉ាងខ្លាំងចំពោះការចាប់ផ្សាយនេះនិងបានស្នើសុំកិច្ចសហការជាមួយអគ្គស្នងការដ្ឋាភិបាលនគរបាលជាតិដើម្បីធ្វើការស្រាវជ្រាវបញ្ជាក់ដោយទទួលបានលទ្ធផលដូចខាងក្រោមមួយប្អាយតាមរូបភាពក្នុងវីដេអូដែលថតដោយបុគ្គលអះអាងថាជាជនរងគ្រោះបញ្ជាក់ថាទីតាំងនោះគឺជាអគារមួយដែលមានកម្ពស់13ជាន់ មានពោះបងមាត់បៃមុខទៅទីខាងកើតស្ថិតក្នុងភូមិមួយសង្កាត់លេខ3ក្រុងខេត្តព្រះសីហនុដែលមានទីតាំងកាស៊ីណូមេជេស្ទីធូអញ្ញាបានលេខ136កលកចៅថ្ងៃទី28ខែធ្នូឆ្នាំ2022និងមានម្ចាស់អាជីវកម្មឈ្មោះលីគួងផែប្រុសអាយុ47ឆ្នាំពីក្នុងអំឡុងពេលបើកយុទ្ធនាការស្រាវជ្រាវស្វែងរកជនបរទេសក្នុងបណ្ដឹង នឹងការត្រួតពិនិត្យរដ្ឋបាលចំហដែលបានចាប់ផ្ដើមពីខែសីហាឆ្នាំ2022នៅទីតាំងហងលៃនេះអញ្ញាធិការបានទទួលពាក្យបណ្ដឹងចំនួន6អ្នកស្រីមួយអ្នកបណ្ដឹងសុំអន្តរាគមន៍លាឈប់ពីការងារក្នុងនោះមានមួយករណីត្រូវបានអញ្ញាធិការនៃគណៈបញ្ជាការឯកភាពខេត្តរកឃើញបទល្មើសជួញដូរមនុស្សនិងការឃាត់ខ្លួនជនសង្ស័យមួយអ្នកក៏សាងសំណុំរឿងទៅតុលាការ ករណីបណ្ដឹងលេខ562 ចុនជាចិនចំនួន2នាក់ដែលបានអះអាងថាខ្លួនត្រូវបានរងគ្រោះដោយអំពើបង្ខាំងនិងធ្វើទរណកម្មក្នុងវីដេអូមិនមាននៅក្នុងសំណុំទិន្នន័យអត្តសញ្ញាណជនបរទេសដែលបានប្តឹងសុំអន្តរាគមន៍ជួយសង្គ្រោះអំឡុងពេលនៅឡើយក៏ដូចជាក្នុងបណ្ដឹងទាំង6ករណីដែលជាប់ពាក់ព័ន្ធនឹងទីតាំងមេជេស្ទីធូ 4នៅថ្ងៃទី8ខែកុម្ភៈឆ្នាំ2023 សមាជិកជំនាញនៃនាយកដ្ឋានប្រឆាំងបទល្មើសល្បែងប្រជាកម្មបានចុះធ្វើការត្រួតពិនិត្យជាក់ស្ដែងទីតាំងកាស៊ីណូមេជេស្ទីធូក្រោយពេលដែលស្នងការដ្ឋាភិបាលខេត្តព្រះសីហនុទទួលបានលិខិតកម្រងសំណួរពីការីនិពន្ធនៃកម្មវិធីស៊ើបអង្កេតរបស់សារព័ត៌មាន BBC ឈ្មោះ Mustafa Galili ជាលទ្ធផលនៃការត្រួតពិនិត្យបានរកឃើញថាអគាររបស់កាស៊ីណូមេជេស្ទីធូមានកម្ពស់13ជាន់ដែលមានជាន់ទី1ជាអាហារដ្ឋានជាន់ទី2ជាហាងកាត់សក់និងម៉ាស្សាជាន់ទី3ដល់ទី9ជាបន្ទប់ស្នាក់នៅរបស់បុគ្គលិកនិងជាន់ទី10ដល់ជាន់ទី13ជាបន្ទប់ធ្វើការរដ្ឋបាលរបស់កាស៊ីណូនិងមិនមានសញ្ញានៃបទល្មើសបង្ខាំងឬទារុណកម្មឡើយផ្អែកតាមលទ្ធផលនៃការស្រាវជ្រាវបញ្ជាក់ព័ត៌មានរបស់អគ្គស្នងការដ្ឋាភិបាលនគរបាលជាតិ
BBC ដែលមានមូលដ្ឋាននៅប្រទេសអង់គ្លេសគឺជាព័ត៌មានពុំមានប្រភពនិងមូលដ្ឋានច្បាស់លាស់ដោយប្រើប្រាស់សភាពការចាស់ចាស់ដែលបានកាត់ឡើងនាពេលកន្លងមកដែលអាញាធិបតេយ្យមានសមត្ថកិច្ចបានចុះបង្ក្រាបទាន់ពេលវេលារួចមកហើយវីដេអូនោះមិនបានចុះបញ្ចាំងពីទស្សនភាពជាក់ស្ដែងនាពេលបច្ចុប្បន្នដែលរៀបថាពិបាកកម្ពុជាក៏ដូចជាអាញាធិបតេយ្យខេត្តព្រះសីហនុបានខិតខំប្រឹងប្រែងទប់ស្កាត់នឹងលុបបំបាត់អំពើជួញដូរមនុស្សលើគ្រប
tam chào tầng sống chấm phố cạp sắp xài rồi bỏ xa ra bỏ ra miền chung mũ BBC nơi thắc ngay tìm rằng bấy khai mịn nhé chân nắm bí bọn một phẩy bấy kram châm nón chân thả Pitch Bitchering Romance Game này.
Tân tâm năng này, rất bà khát bà xây hà nụ xôm cú bên chế xa chì thầm mây thả. Rì tháp bà Campuchia nâng rất bà khát nơi tại bàn tọ dốc chật tục đặc phố nâng trốt bình nất chóp chìa bà chám. Nâng có bông nâng tốp sạc ở toàn bề về liệt nơi cả bà phô mà sạc khát đàm bày thua sạc mà phiếp chuyên độ nâng bằng kháng mà nụ đàm bày bằng khom ai bà bật nơi sạc mà phiếp khâu chấp bắp nà mùi. Rất bà khát bà xây hà nụ xôm thay ẩm nọ cún nâng rong chạm tựa tùa bà rà miền cơ đồ chìa đó sai nơi rộ bằng đựng nia nia bì xâm nặng mà chật hàn chết nâng ổn trả chết để mình sâu chăn tệ cho rùm trong này khăn ông cả chuỗi bằng cỏ lê cả nạ sập bạch ổ bà xáu đào bà rì gia cá xoắn tư sốc xâm đạp thân ọp nơi khát bà xây hà nụ xâm đại lực công bùa sốc sập bạch tập hiếp xác đa nụ bộ vì nụ dốt nâng tư chó chìa bì xé cả phá bà đồ tốt xin nạ à vô chìa miệng như phê cần lòng một à xa rái đề bàn chùm đẹp chùn khăn lớ xôm nữa xa rà bò rà miền chết nâng ổn trả chết nâng xa thê rà nạ chùn tình ổ mì ta chìa rịp thằng ngày ẩn kia đọc bây rồi khai chạy chân nám thọ chất thọ xạ bố đất xạ cà rái bí bóng bàm rồi hốc sập bà muối khai bà xây hà nụ thằng ngày tị đọc bàm bây khai mê xa chân nám bí bóng bà phải bầy rốt tà ba khai bà xây hà nụ.